ស័ក្តិសិទ្ធិរបស់វាមែនអាហ្នឹងកែណាកែណាហើយចាអញហ្នឹងមិនអាខ្លោកហីហើយចាអាខ្លោកហ្នឹងអូអញអាខ្លោកទេអាខ្លោកនិយាយចឹងណាអាវិញនិយាយចឹងណាហើយចាអញហ្នឹងមិនអាខ្លោកវ៉ែណាគេប្រកាសអាអញអាខ្លោកអញអាខ្លោកវ៉ែមិនស្អីស្អីទេអញឯងក៏ប្លប់ហ្នឹងអញលោកអើយលោកប្រហែលថ្ងៃទៀតចូលរោងការសាច់ដៃតែទៅពេលស្ពះតំស្ពះមិនចូលឧទាហរណ៍អឺមានអត់ដៃមួយខាងមិនចេះអត់ដៃអើយដៃដៃគ្មានវាងស្នាចិត្តចូលរងកាបាត់ដៃអាណាក្រាបសំពេបតំហើយវេទមានណាលោកអើយអីថាយ៉ាតែគេដេកច្រើនម៉ែអោតែមានជីវិតឲ្យជឿអញហើយមើលអញមើលអញលែងខ្វល់ឥឡូវជប់ខ្វល់ហ្មងអញអត់មានខ្វល់រឿងអីទាំងអស់អញខ្វល់រឿងសង្សារម្នាក់គាត់ហើយតែបានតែខ្វល់គូទៅដឹងឲ្យវិញហើយអត់ដៃគេមានដៃហើយទៅខ្វល់នៅដៃបានត្រូវអាគីបាញ់នេះដល់សារតែអញអត់ដៃនឹងអញបារម្ភអញខាងតែគេឈប់ស្រឡាញ់អញឲ្យយល់អត់អញចេះខាងស្រីមិនយាយគេឈប់ស្រឡាញ់អញអត់អញមិនដឹងគេថាទឹកសមុទ្រជ្រៅគេអាចវាស់បានតែអាចិត្តមនុស្សនេះវាមិនអាចវាស់បានទេណាដល់ឡាឥឡូវចេះទៅកាត់ចិត្តទៅយល់ទេហើយបាយមកខំធ្វើកាយវិការក្រាបផ្ទឹមអីទេតែធ្វើដូចមិញត្រូវហើយហើយធ្វើដៃមួយជើងមួយហ៎ហើយធ្វើចឹងមកអេអាចទៅមុខទៅណាចៃហ្នឹងហើយតែគាត់តែហ្នឹងហើយចៃធ្វើម៉េចថ្ងៃហ្នឹងទាលុយពីគាត់ឲ្យញុំឲ្យបានអាគ្នាគ្រោះថ្នាក់ដាច់ដាច់ជើងហើយនឹងមកទាទៀតអោសកម្មឲ្យគ្នាទៅអូចៃស្អីទេធ្វើដូចមនុស្សងក់មកកុំនិយាយច្រើនមកបងនឹងទៅស្រឡាញ់អូនហើយថ្ងៃហ្នឹងណាត់ធ្វើម្លេងឯងមកសុខសុខទុកឯងហើយស្មានណែនបងឃើញមកទៀតពីណាគេនោះអើម្ចាស់ទេម្ចាស់ទេណាគេនោះបាទចូលមកចូលមកអូលោកបងជួយនឹងបាទនៅដៃចានេះមានកាផងអីផងនេះមកចាចូលទៅធ្វើពីណាគេបងបងនៅអត់អាបងនៅហ៎មិនមានកាអីច្បាក់លុយខ្ញុំណាដល់200,000ណាថ្លៃស្រាណានងនងអើយ200,000 200,000ណាជីទៅផឹកមិនដែរឲ្យលុយទេទៅយករហូតចឹងនងអីបើមិនជឿសួរចែអ្ហីមែនអីអាខ្លប់វិថោកណាតែកុំនិយាយកុំនិយាយយូលេអាហោសកម្មមកគ្នាទៅអស់ទីនិយាយតែរឿងមួយទៀតនេះអាខ្លប់ហ៎វាទេមកសួរខ្ញុំចែអឡូអូនទៅទស្សនៈមុខជាមួយបងខ្ញុំប្រកែកថាអត់ទៅតែហ្នឹងមិនទៀតវាបខំខ្ញុំថាមកឥឡូវតម្លៃប៉ណ្ណេះប៉ណ្ណេះប៉ណ្ណេះខ្ញុំមិនទៅទេអូចុងក្រោយនេះតែបានមួយទៀតចឹងវារំលោភខ្ញុំបានសម្រេចណាវាថោកណាថោកណាស្ពាក់លុយខ្ញុំសងផងចឹងចិត្តខ្នេះប៉ុន្មាន200,000 200,000ណា200,000ណាគេណាចាប់រំលោភវារំលោភខ្ញុំណាចាយក៏ថោកណាថោកណាអាខ្លុកថោកថោកណាថោកណាអញនឹងឯអាខ្លុកយីអញជិះពាក់តែ200,000សោះថាអញជិះពាក់200,000ហើយមានប្រកាច់ទៅមកពីណាដែរថាអញរំលោភវាអញនឹងឯអាខ្លុកចាប់មក
អេអាស្កែមកជាតិហើយប្រាប់មកដងថាអញមិនតែកស្កែទេហើយមកមើលក្បាត់កអញហ៎អូអាយកុំថ្ងៃហ្នឹងអញមានភារកិច្ចមកលេងពូម៉ាក់អញឯងព្រោះម៉េចឲ្យបាត់ខ្លួនទៀតឯងមើលម៉េចអានេះអើយថ្ងៃធំយប៉ែកទៅផ្សារយូរម៉េចវិញអានោះយប់កាមបន្ទុកអីនោះអាម៉ាអើយអឺតាណាអានតាណាមកលេងហ្នឹងមកគួយលេងសិនមកចុងម៉េចយីអាអានោះគេយប់កាមបន្ទុកហ្នឹងអេហ៎យីអាខ្លួនបងណៃតាណាឲ្យថៃអញចង់ប្រាប់ហើយរឿងមួយស្អីអានិយាយថាអាថ្ងៃឯងខ្លួនអត់រាចរហ្នឹងមកអាពេលណាជីមតោទៅអាអាយគាត់ផឹកមួយវាហ្នឹងឯងពេលផឹកប្រាប់ហើយថាជីមតោប្រយ័ត្នប្រយែងផងវានិយាយដាក់ទលីហើយហ្មងណាគេអាខ្លោកថៃអានឹងថៃវានិយាយដាក់ទលីហើយហ្មងថាមកពីហើយសើចយុយពេកថៃដាច់ដៃឯណាចឹងផងដាក់ទលីហើយដាច់ដៃដូចគ្នាអញនិយាយមែនអញនិយាយមែនឯងផឹកមួយវាហ្នឹងឯងដាក់ទលីហ្មងដាក់ទលីហ្មងដាក់ទលីដាច់បានដូចចិត្តវាហ្មងចិត្តហ៎សុបាយចិត្តអត់អញសុបាយចិត្តអីអាហ្នឹងអញជួយខត់វាផងអានោះវាចេះបងនិយាយពុកវាទាញធូកមកហ្មងជួយផ្សាយហ្មងអញខំខត់វាអញនិយាយមែនអាហ្នឹងបងប្អូនអញវិញអញច្បាច់កងងាប់ហ្មងហើយច្បាស់អត់មិនច្បាស់អាថ្ងៃផឹកហ្នឹងអីអើដុតធូកហ្មងធូកថ្ងៃហ្មងអញឃើញដាច់ដៃហ៎ស័ក្តិសិទ្ធិរបស់វាមែនបកកែណាកែណាហើយចាអញហ្នឹងមិនអាខ្លោកហីហើយចាអាខ្លោកទេចុះអើអញអាខ្លោកទេអូអាស្មានវាអាខ្លោកក៏បែរអាខ្លោកសោះអូអានេះលេងវាយមែនតើលោផ្លើហ្អែងអូយអាអាស្មានតើអាខ្លោកអាខ្លោកសោះថ្ងៃគាត់ធ្វើលេងពីសោះអាវាយអញមែនតើនេះហើយធ្វើគេអំអានោះកាយតណាតាំងមែនតណាអាមិនអាញ់និយាយតិចអីអាមិញអញនិយាយលេងណាអញនិយាយលេងមួយហ្អែងតានិយាយគេងាមិញណាអញច្រឡំមូបកាច់ហ្អែងហ្នឹងតាប៉ុតមនុស្សអាក្រក់បងហ្អែងទេអាខ្លុកហ្នឹងហ៎អាខ្លុកអាពេលវាឃើញឲ្យដាច់ដៃវាមិនសើចចំអកឯងអូសុតអីណាអូដើរលេងផឹកស៊ីអត់ចូលផ្ទះឲ្យដាច់ដៃឲ្យសំមុខវាអើមកណោះអាក្រក់វាចេះនិយាយដាក់ប្អូនយើងរួចអាខ្លុកអោអាមើលវាសើចចំអកឯងពេលឃើញឲ្យដាច់ដៃហ្នឹងហ៎ហើយមកទៀតវាថាបើសិនឲ្យងាប់បាត់ហ្នឹងល្អហ្មងអាបានទ្រព្យសម្បត្តិបានលើវាទាំងអស់អាហើយពូនឯងនឹងយោទៀតអាខ្លុកនិយាយចឹងអាវានិយាយចឹងហ៎ហើយចុះអញហ្នឹងមិនអាខ្លុកវ៉ៃណាគេប្រកាសអាអញអាខ្លុកអញអាខ្លុកវ៉ៃមិនស្អីស្អីទេហើយឯងកុំបលប់ទេហែងឯងទៅវិញទៀតថាឯងនិយាយដើមអញទេអញមិនដឹងអីផងអាចោលម៉ាស៊ីនហេអូមកហេអាដេលើអូបងខ្លុកនៅផ្ទះតាចុះមកអូនចុះមកចាអូយូរមែនអូនអូយបាក់ឡានមកម្ដងឡោះមកគលេសសិនណាគួយណាបងខំចាំងណៃមកព្រឹកហ្នឹងមកគលេសសិនយីមកតឯងណាមកតឯងហ្នឹងហ៎មកតឯងមកតឯងតែមាននឹកបងតេនឹកណៃមិនម៉ារ៉ោហ្នឹងហៃមិនអីពេលបងគ្រូថ្នាក់ចរាចរដាច់ដៃយ៉ាងទៅណៃអត់អីណៃអូនមានអីអូនមានតែអាណិតបងមើលមើលតិចមើលគួរណាអញ្ចឹងសោះម៉ែឯងហ្នឹងសោយគេហ្នឹងសោយអីអូនម៉ែម៉ែនឹងសោយគេថ្ងៃមុនហ្នឹងឃើញគេដាច់ដៃហ្នឹងតែទៅនិយាយវាប្អូនបងតើហ្នឹងហើយចឹងឃើញអត់ឃើញកម្មពៀមានប៉ិតអត់ចឹងគាត់នៅតែឆ្លាញ់បងតើឆ្លាញ់តើហេឡាពីណាគេមកចតនៅមុខផ្ទះហ្នឹងបងគ្រូណាត់ចោលនៅហ្នឹងអញ្ញាដឹងហើយចឹងនៅតែឆ្លាញ់បងអត់
ឡើងដល់ហើយបងស្រីអូស្អីគេហ្នឹងយ៉ាដាច់ដៃហើយមិនមានស្រីទៀតអាឃ្លោកអញស្អប់មិនបានទេអញបងស្រីបងនៅតែស្រឡាញ់អូមកអូយតែចាញ់ពីណាទេហ្នឹងញ៉ាំប្រពន្ធគាត់ណាប្រពន្ធម៉េចម៉េចទេតែតែរហូតចឹងមិនប្រពន្ធបងទេអាយឈួតទេអញអាឃ្លោកអាបងមិនមកមិនមកទេនេះអូយអញបងឯងបងឯងអញអាខ្លុកខ្ញុំស្មានតែអាខ្លុកមិនដាក់ខែទៀតទៅលើចុះប្រែខ្ញុំទៅណាអញមិនដឹងទៅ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 យេលបលបអត់មានមើលមុខមើលក្រោយសោះអញ្ចឹងបងម៉ែនៅមកគាត់រាល់ថ្ងៃនៅច្រឡំគ្នាចុះតម្រាំអូនមកនៅទៀតមិនទៅអូនទៅនៅយូរទៅស្មអូនចែកកានធំដោយ88 slim up និង Qunicare ជាផលិតផលថៃសុទ្ធ 100% ល្អពិតៗមានលក់នៅលើទីផ្សារប្រទេសកម្ពុជា